នេះគឺជាបន្ទប់អនាគតកូនប្រុសរបស់ខ្ញុំ You are my sunshine my only sunshine You make me happy when skies are gray You'll never know dear how much I love you Please don't take my sunshine away បើសិនជាជឿតាមជំនឿពីមុនវិញចាស់ចាស់ពីមុនគឺគាត់ហាមដាច់ខាតអត់ឲ្យឪពុកម្ដាយរៀបចំអ្វីគ្រប់យ៉ាងត្រៀមឲ្យកូនទាំងដែលកូនមិនទាន់មានវត្តមានទេព្រោះអីពួកគាត់ជឿថាវាគឺជាប្រផ្នូលមួយដែលមិនល្អតែស្ថិតមកទល់សម័យបច្ចុប្បន្ននេះគ្រប់យ៉ាងវាអាចប្រែប្រួលនិងផ្លាស់ប្ដូរទៅតាមសម័យកាលហើយបច្ចុប្បន្នបើសិនជារៀបនឹងសម្រាលបើសិនជាយើងទាល់តែសម្រាលហើយបានទៅទិញគឺដឹងតែអត់ទាន់ហើយខ្វះមុខខ្វះក្រោយជាមិនខានងាកមកបន្ទប់អនាគតកូនប្រុសរបស់ខ្ញុំវិញបើសួរថាតើបច្ចុប្បន្នហ្នឹងខ្ញុំកំពុងមានB មែនបានជាដេគ័របន្ទប់កូនប្រុសហើយអញ្ចឹងហើយមិនមែនធំតាដេគ័រទេអេសសេសរីខ្លះវិញគឺមានគ្រប់មុខសឹងតែ 80% នៃអាវ៉ាន់អ្នកដែលមានកូនស្រាប់ទៅទៀតតាមពិតទៅបន្ទប់នេះដំបូងគឺខ្ញុំអត់ទាន់មានគម្រោងនឹងធ្វើបន្ទប់កូនប្រុសទេទោះបីជាអនាគតវាត្រូវតែជាបន្ទប់កូនប្រុសខ្ញុំនៅទីនឹងក៏ដោយតែដោយសារតែក្នុងផ្ទះខ្ញុំទាំងមូលខាងម៉ៃសាក់គឺគាត់រៀបចំដេគ័រគ្រប់បន្ទប់អស់ហើយនៅឡើយតែបន្ទប់នឹងមួយទៀតខ្ញុំក៏សម្រេចចិត្តថាខ្ញុំឌីហ្សាញបន្ទប់កូនប្រុសនឹងឲ្យហើយមកទៅព្រោះអីមិនយូរទេឆាប់ឆាប់ទៀតហ្នឹងគឺខ្ញុំនឹងមានផែនយកបេប៊ីហើយបើសួរថាអូយកទៅដឹងតើបានប្រុសមែនចាប្រកាសដោយសារតែខ្ញុំគឺមានគម្រោងធ្វើ IVF តែនិយាយដោយស្មោះត្រង់ទៅគម្រោងនៃការយកកូនប្រុសរបស់ខ្ញុំហ្នឹងគឺ50-50ទេបើសិនជាអត់ជោគជ័យក៏អត់ជាអ្វីដែលធ្វើប៉ះពាល់អារម្មណ៍ខ្ញុំដែរព្រោះអីមនុស្សខ្ញុំគឺជាមនុស្សម្នាក់ដែលខ្ញុំអត់សូវរំពឹងទៅលើលទ្ធផលប្រហែលទេម្ល៉េះហើយខ្ញុំអត់សូវខកចិត្តហើយរាល់ថ្ងៃហ្នឹងមានចែកចែក2នាក់ហ្នឹងគឺវាលឹះពីគ្រប់គ្រាន់ទៅហើយហើយបើនិយាយមកថាអង្អងគេមានធ្វើអីក៏សមបងហើយមានក្រអីសំខាន់ធ្វើអីសុខចិត្តមានលទ្ធភាពធ្វើទៅដីសុខមនុស្សយើងខកខកគ្នាណាបងអ្នកខ្លះក្តីសុខបន្តិចមានអ្នកខ្លះក្តីសុខដើរលេងអ្នកខ្លះទៀតទៅក្តីសុខញ៉ាំអីឆ្ងាញ់ចឹងទៅឡោះហើយមនុស្សផ្សេងគ្នាជីវិតផ្សេងគ្នាគេធ្វើអីសុខចិត្តឲ្យគេធ្វើនឹងតែអីត្រូវចាំបាច់តើធ្វើចេះបានត្រូវធ្វើចេះបានសមទេបើថាដើម្បីក្តីសុខខ្លួនឯងធ្វើឲ្យអ្នកជុំវិញខ្លួនពិបាកអាហ្នឹងបានគេហៅរឿងផ្សេងអញ្ចឹងបន្ទប់កូនប្រុសរបស់ខ្ញុំគឺទល់មុខបន្ទប់កូនស្រីទាំងពីររបស់ខ្ញុំតែម្ដងដែលបន្ទប់ទាំងអស់ហ្នឹងគឺរចនានឹងដេគ័រទាំងអស់ដោយខាងម៉ៃសាក់ខាងម៉ៃសាក់គាត់ជាអ្នកចេញប្លង់ជាអ្នករៀបចំទាំងអស់អត់ឲ្យម្ចាស់ផ្ទះនេះនឿយហត់ឈឺក្បាលវិលមុខទេគ្រាន់តែប្រាប់គាត់ថាចង់បានបែបណាដាក់មកគឺពេញចិត្តស្ដុកតែម្ដងជាពិសេសគឺទឹកដៃផលិតភីសាច់ឈើនិងទឹកថ្នាំគឺមកទាំងព្រមស្មើគ្នាតែម្ដងហើយអ្វីដែលកាន់តែពិសេសហ่าសម្រាប់ខ្ញុំជាម្ចាស់ផ្ទះវិញក្រោយពីដេគ័រកន្លែងគាត់ហើយគ្រឿងអេសសេសរីតិចតួចតុបតែងអីហ្នឹងគឺបកគល់ទៅឲ្យគាត់ទាំងអស់ដោយសារតែគាត់គឺមានគ្រប់ទាំងអស់ហ្មងមិនថាគ្រឿងសង្ហារឹមគ្រឿងអេសសេសរីផ្សេងផ្សេងពូក្រែភួយខ្នើយនិយាយទៅឲ្យតែជារបស់នៅក្នុងផ្ទះគឺគាត់រៀបចំឲ្យទាំងអស់បើសរុបឲ្យខ្លីទៅបន្ទប់នេះគឺដូចជាបន្ទប់សូរមួយអញ្ចឹងអត់សំខាន់ថាបានកូនប្រុសឬក៏មិនបានទេតែក៏ដូចជាបន្ទប់ទទួលភ្ញៀវនៅពេលដែលមានអ៊ំពូមីងសាច់ញាតិមកលេងអីគឺគាត់អាចមកសម្រាននៅនឹងបានហើយម្យ៉ាងទៀតណាក៏វាជាកម្លាំងជំរុញមួយដែលធ្វើឲ្យខ្ញុំមានកម្លាំងចិត្តនឹងតស៊ូយកកូនប្រុសដែរតោះឥឡូវហ្នឹងងាកមកមើលជាមួយនឹងការ detail ខ្លះៗនៅក្នុងបន្ទប់អ៊ុនខេនវិញម្ដងថានៅក្នុងហ្នឹងមានអីខ្លះខុនសិបនេះគឺខ្ញុំយកផ្ទៃមេឃលេងជាមួយនឹងសហើយក៏លេងជាមួយនឹងពណ៌ឈើខ្លះៗដែរដែលថតទូអីនេះគឺគឺសិតសឹងតែខ្ញុំយកពី website មកទាំងអស់ពីបរទេសហ៎ហើយខាងមិនសាក់គាត់ដាក់មកគឺលក្ខណៈមកហឹបយើហ្មងកំងអីចេញនឹងបានដូចចិត្តថតទូកញ្ចក់នេះគឺយើងងាយស្រួលដាក់ហើយកន្លែងនេះអាចដាក់ជាមួយនឹងខោអាវឬក៏សម្ភារៈដែលយើងអាចតាំងលម្អបានបើសម្រាប់ខ្ញុំក្នុងនេះគឺខ្ញុំដាក់ sleeping bag ដែល concept នេះគឺពោលផ្ទៃមេឃទាំងអស់ហើយងាកមកទូកញ្ចក់ខាងនេះវិញគឺខ្ញុំបញ្ចូលជាមួយនឹងកសែងហើយនឹងប្រភេទអ៊ីមខោហើយអ៊ីមខោ brand boss នេះខ្ញុំតែងពេលដែលខ្ញុំទៅបារាំងឃើញវាខ្ជូតពេកធំបានក៏តែងមក
បើនិយាយទៅអាចដោយសារតែខ្ញុំមានកូនស្រី2នាក់ហើយអញ្ចឹងទៅវាស្មនឹងអារម្មណ៍កូនស្រីហើយហើយដល់ពេលឃើញកៅកូនផុសអញ្ចឹងខ្ជូខ្ជូទៅបីតែមកមិនទាន់មានអ្នកពាក់ដល់គេតែទិញទុកអញ្ចឹងទៅណាហើយបើសិនជាមានបងប្អូនសាច់ញាតិណាសម្រាប់កូនប្រុសអីដឹងតែយកពីទូនឹងយកទៅឲ្យក្មួយក្មួយហីបើនិយាយទៅកនសិបនឹងបន្ទប់ហ្នឹងគឺភិកច្រើនសហើយនឹងផ្ទៃមេឃផ្ទៃមេឃនេះបើសិនជាឃើញខាងក្រៅវិញគឺផ្ទៃមេឃស្រាលហ្មងណាបងប្អូនបើផ្ទៃមេឃគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនព្រោះវាតំណាងទៅឲ្យពពកាដូច្នេះហើយបន្ទប់កូនប្រុសខ្ញុំហ្នឹងគឺខ្ញុំដាក់ក្បាលតនេកហ្នឹងគឺដាក់ជាគៀងពពកតែម្ដងសំបីតវេលពពកហ្នឹងក៏ស្នើឲ្យខាងមីសាក់គាត់ចាញ់ជីវិលពពកដែលដាក់ជាមួយនឹងពពកដូចគ្នានិយាយទៅ concept គឺស៊ីគ្នាតែម្ដងជាមួយជាគៀងជាមួយនឹងក្រែដែលឡាយកំរាលពូកបើសិនជាបន្ទប់យើងផ្ទៃមេឃទាំងអស់ហើយគឺខ្ញុំប្រើជាមួយនឹងកំរាលពូកពណ៌សវិញហើយសម្រាប់ក្រែវិញគឺខ្ញុំឲ្យខាងមីសាក់គាត់ចាញ់ជាមួយនឹងខាងអេប៉ុងណាអញ្ចឹងបើសិនជាទៅមុខទៅមានកូនតូចហើយគាត់លពឹសអីក៏អត់បញ្ហាដែរសារក្រែហ្នឹងគឺអេប៉ុងសុតងាកមកស៊ូនខាងនេះវិញគឺជាស៊ូនដែលខ្ជូតខ្លាំងមែនតែនហើយក៏ជាស៊ូនដែលរវល់ខ្លាំងជាងគេដែរដែលស៊ូននេះគឺជាស៊ូនដែលមានម៉ាស៊ីនទឹកក្តៅម៉ាស៊ីនវាស់ទឹកម៉ាស៊ីនឆុងទឹកដោះគោម៉ាស៊ីនសម្ងួតម៉ាស៊ីនសម្រាប់មេរោគគ្រឿងអេសេសរីដបទឹកដោះគោគឺនៅប៉ែកខាងនឹងតែម្ដងដឡែកសម្រាប់ក្រែនេះដែរកំរាលពូគឺខ្ញុំអត់បានតាំងអញ្ចឹងរហូតទេខ្ញុំដាក់តែពេលថតហ្នឹងទេហើយក្រោយពេលដែលថតហើយគឺខ្ញុំដោះទុកដាក់ទៅក្នុងទូហើយងាកមកជ្រុងខាងនេះវិញគឺជាជ្រុងដែលមានឈ្មោះអូនខេនលើនឹងតែម្ដងដែលខាងមីសាក់គាត់កាត់មកនិយាយទៅទឹកដីខាងមីសាក់ចេញមកជ្រុងណាក៏មើលឃើញស្អាតដែរហើយនេះគឺជាអំពូលរាត្រីដែលខ្ញុំកំងមកខ្លួនឯងដែលយើងអាចបិទបើកបដូរពណ៌បានទៅតាមតេឡេទោះបីជាម៉ាមីនៅលើក្រែក៏ដោយចង់បិទបើកអំពូលអីមិនចុះមកបិទផ្ទាល់ទេប្រើតែតេឡេទៅអេមហួសស្រុបឲ្យខ្លីទៅសំភារៈដែលមាននៅក្នុងបន្ទប់មួយនេះគឺអាចនិយាយបានថាវា80ឬ90%ទៅហើយម្ល៉េះហើយពេលដែលមាន baby មែនតែនគឺអត់ចាំបាច់ទៅចំណាយពេលទិញអ្វីច្រើនទៀតទេតែមិនច្បាស់ដែរនឹងបងប្អូនដូចដែលឃើញអញ្ចឹងមិនទាន់កើតចេញមកផងហើយរៀបចំម្លេះម្លេះទៅទម្រាំចេញមកពេលខ្លះអាពាក្យថាមិនត្រូវទិញអីទៀតមានគ្រប់អស់ហើយនឹងវាគ្រាន់តែជាពាក្យដែលនិយាយប្រាប់ថ្ងៃហ្នឹងទេអញ្ចឹងសរុបមកនេះគឺជាបន្ទប់ចុងក្រោយនៃផ្ទះរបស់ខ្ញុំហើយដែលខ្ញុំ review ឲ្យបងប្អូនឃើញហើយគ្រប់បន្ទប់ទាំងអស់គឺសិតសឹងតែ decor ពីខាងមីសាក់ទាំងអស់អញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬក៏មានចង្អល់អីតាក់ទងនឹងខាង decor អាចឆាតទៅពេកមីសាក់បានណាសម្រាប់ខ្ញុំគឺខ្ញុំគ្រាន់តែជាភ្ញៀវម្នាក់ដូចគ្នាតែក៏ដោយសារតែពេញចិត្តនឹងទឹកដៃរបស់គាត់ទើបខ្ញុំចែកចម្លែកពីគាត់ទៅអ្នកទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះរហូតដល់ចប់បើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ like ជួយ share និង follow page Mommy ផងណាអរគុណ